កំអល់ខកខានឲ្យសោះកម្ពុជាអាចមើលឃើញអំពីព្រឹត្តិការណ៍តារាសាស្ត្រដ៏កម្រដោយភ្នែកទទេដល់ខែនេះតែម្ដងនេះបើតាមការចុះផ្សាយរបស់បណ្ដាញសារព័ត៌មានលំដាប់ពិភពលោក Daily Mail នៅថ្ងៃទី3និងទី4ដើមសប្ដាហ៍នេះពិភពលោកនឹងកើតមានព្រឹត្តិការណ៍តារាសាស្ត្រពិសេសនិងកម្រមួយនោះគឺភពចំនួន6តម្រង់ជួរគ្នាហើយទស្សនវិជ្ជានេះអាចមើលឃើញទូទាំងពិភពលោកតែម្ដងទាំងកម្ពុជាផងដែរភពទាំងនោះមានដូចជាភពពុទ្ធភពអង្គារភពប្រហ័សភពសៅភពអុយរ៉ានុសនិងណាប់ទូនបើទោះបីជាយ៉ាងណាក៏ដោយមិនមែនភពទាំងអស់សុទ្ធតែត្រូវបានឃើញដោយផ្នែកទទេនោះទីពោលគឺមានតែភពពុទ្ធភពអង្គារភពប្រហ័សនិងភពសៅប៉ុណ្ណោះដែលអាចមើលឃើញដោយផ្នែកទទេបានគណៈភពផ្សេងទៀតត្រូវប្រើតេឡេស្កូបមើលបានអាចឃើញនឹងភ្នែកបារតាមលំដាប់លំដោយភពដារះខ្ពស់ជាងគេគឺភពសៅរ៍បន្ទាប់មកគឺភពណាប់ទូនភពអង្គារភពអុយរ៉ានុសនិងភពពុទ្ធចំណែកភពនៅទាបជាងគេជាប់ជើងមេឃគឺភពព្រហស្បតិ៍យោងតាមអង្គការ NASA ព្រឹត្តិការណ៍នេះកើតឡើងនៅពេលភពទាំងឡាយធ្វើដំណើរឆ្លងកាត់ផែនដីតាមគន្លងដូចជាសូរ្យគ្រាសដូច្នេះវាមើលទៅភពទាំងនោះហាក់ដូចជាត្រូវបានគេដំរៀបជួរគ្នាអញ្ចឹងយ៉ាងណាបាតុភូតនេះមានរយៈពេលខ្លីប៉ុណ្ណោះដោយសារភពនីមួយៗផ្លាស់ទីក្នុងល្បឿនខុសៗគ្នាអាស្រ័យលើចម្ងាយរបស់វាពីព្រះអាទិត្យជាធម្មតាព្រឹត្តិការភពដ៏មរៀបជួរគ្នា3ទៅ4ភពកើតឡើងច្រើនដងគូអសមដែរក្នុងមួយឆ្នាំមួយឆ្នាំប៉ុន្តែបាតុភូតភពដល់ទៅ6ដ៏មរៀបជួរគ្នាបែបនេះគឺកម្រមានខ្លាំងណាស់សូមជម្រាបជូនផងដែរថាព្រឹត្តិការណ៍ថ្ងៃទី3និងទី4ខែមិថុនានេះប្រជាជនកម្ពុជាអាចមើលឃើញដោយភ្នែកទទេដែរហើយពេលវេលាល្អបំផុតសម្រាប់ទស្សនាបាតុភូតនេះគឺនៅម៉ោងប្រហែល 4:30 នាទីព្រឹកពោលគឺមុនពេលព្រះអាទិត្យរះចែងចាំងពន្លឺតែម្ដងជាចុងក្រោយសូមជម្រាបលា